chọn phương bồn phương tiền mùi ta ta xì khô, ôm xì khô chẳng hạn các bạn. Và បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរទៅកាន់អ៊ំពូប៊ីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទខ្ញុំបាទពិតថាក៏សូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូប៊ីងទាំងអស់ផងដែរបាទបាទថ្ងៃនេះគឺខ្ញុំស្ថិតនៅក្នុងទីក្រុងភ្នំពេញបាទហើយនៅក្នុងហាងមីហិលមួយកន្លែងបាទដែលស្ថិតនៅក្នុងទីក្រុងភ្នំពេញនៅម្ដុំ 30 គីឡូដើម្បីឲ្យគាត់បានមកពីសាមីហិលឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ម្ដងបាទហើយដោយថាវិការឧបត្ថម្ភនោះគឺបានមកពីលោកអ៊ំស្រីវុនសៀងដែលគាត់រស់នៅប្រទេសកាណាដាបាទទីក្រុងវិនធើបាទរដ្ឋអូតាយូបាទអញ្ចឹងសូមអញ្ជើញអ៊ំពូមីងពុកម៉ែបងប្អូនរីករាយទស្សនាបន្តទៀត ពីស្កាមភាពអ៊ំអ៊ំស៊ីក្លូក៏ដូចជាការវិសាមីហិលទាំងអស់គ្នាបាទអញ្ចឹងសូមជួយបន្តទៀតបាទបាទអ៊ំពូមីងបាទនេះលពូលពូគាត់ធាក់ស៊ីក្លូបាទអញ្ចឹងគាត់បានមកធ្វើដំណើរមកបណ្ដាបណ្ដាហើយបាទដោយថ្ងៃនេះគឺខ្ញុំមកអញ្ជើញគាត់ចំនួន 20 នាក់បាទស្មើនឹង20 ស៊ីក្លូបាទដើម្បីឲ្យគាត់បានពិសាមីហិល បាទមីហិលក៏បានគុយទាវក៏បានធ្វើក៏បានបាទនៅក្នុងហាងមួយនេះអំពូមីនេះហាងមួយនេះគឺស្ថិតនៅទីក្រុងភ្នំពេញបាទនៅម្ដុំសាសូយ៉ាមលបាទដោយថាវិការឧបត្ថម្ភនោះគឺខ្ញុំបានពីលោកអ៊ំស្រីវុនសៀងបាទគាត់រស់នៅប្រទេសកាណាដាបាទគាត់មានចិត្ត អណិតអសូរទៅដល់លោកអ៊ំស៊ីក្លូបាទគាត់បានផ្ញើថាវិការតាមរយៈបងតាដើម្បីឲ្យពួកខ្ញុំមកអញ្ជើញពូពូស៊ីក្លូឲ្យបានពិសាឈ្មោះឆ្ងាញ់បាទអញ្ចឹងនេះជាសកម្មភាពពូពូស៊ីក្លូដែលគាត់មករួមបាទអញ្ចឹងមានចំនួនទាំងអស់គឺ 哎，大哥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 
bàn cà tỏi đó.
Yeah.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
สาธุบ่าอาจารย์ខ្ញុំបាទទទួលជូនអ្នកផលទៅកាន់លោកហុំស្រីសៀងវុនដែលគាត់នៅប្រទេសកាណាដាដែលគាត់មានចិត្តមេត្តាករុណាដល់ខ្លាខ្លៃនេះជួយចែកថវិកាចែករំលែកទៅដល់លោកពូ ជួយជ័យតាមការចែករំលែកទៅដល់ពូពូស៊ីក្លូជាពិសេសគឺជួយលោកពូបានពិសារពីទីលដល់ឈ្មោះឆ្នាំខ្ញុំក៏សូមបួងសួងទៅដល់ទេវតាឆ្នាំថ្មីនិងឆ្នាំចាស់សូមមេត្តាប្រទានពរជ័យទៅដល់លោកអ៊ំស្រីជួបតែសុខជួបតែសេរីជួបតែនឹងជាពិសេសគឺសុខភាពល្អយូរយឺនយូរបាទហើយនឹងជួបប្រទះនូវពុទ្ធពរក្នុងមូលបការគឺអាយុវណ្ណៈសុខៈពលៈក៏បីគ្នាគ្នាឡើយបាទបាទអញ្ចឹងពីអូននេះគឺដល់ទីបញ្ចប់ផងដែរខ្ញុំក៏សូម ជំរាបលាអង្គភូមិមីងកុមារអង្គតាប៉ុណ្ណេះហើយបាទបាទហ្នឹងហើយសុខសប្បាយតាតាណាបាទបាទសុខសប្បាយតាបាទបាទអរគុណច្រើនមានសំណួរបាទបាទអរគុណច្រើនបាទបាទអរគុណច្រើនបាទបាទអរគុណច្រើនបាទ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 បា